បាទជម្រាបសួរប្រិយមិត្តអូតូអញ្ចឹងបើសិនប្រិយមិត្តទាំងអស់គ្នាកំពុងតែស្វែងរកឡានតម្លៃខ្ទង់ 40,000 ដុល្លារជាងបំពាក់មកជាមួយនឹង feature ច្រើនហើយប្រណិតអញ្ចឹងមកត្រូវកន្លែងហើយនៅក្នុងវីដេអូថ្ងៃហ្នឹងអេតម៉ាអូតូនឹងធ្វើបទបង្ហាញ10ចំណុចខ្លឹមរបស់ Changan CS75 Plus ថាតើប្រិយមិត្តទាំងអស់គ្នាគួរតែបោះលុយវិនិយោគជាមួយវាឬក៏អត់អញ្ចឹងតាក់ទងជាមួយនឹង CS75 Plus នេះវាក៏ជាប្រភេទឡាន SUV ខ្នាតកដាលហើយនៅខាងក្នុងគឺដេគ័រមកប៉និតចំណែកឯខាងក្រៅហ្នឹងគឺ design មករបៀបជាឡាន Sport អញ្ចឹងកុំឲ្យប្រិយមិត្តរងចាំយូរអញ្ចឹងយើងចូលទៅដល់ចំណុចទី1ទាំងអស់គ្នាអញ្ចឹងចំណុចទី1ឡានមួយនេះគឺបំពាក់មកជាមួយនឹងមុខងារឆ្លាតវៃច្រើនមាន feature មួយដែលខ្ញុំគិតថាប្រហែលជាប្រិយមិត្តអាចនឹងខលច្រើនដែរនៅពេលដែលយើងចូលឆតគឺតាក់ទងជាមួយនឹងមុខងារ Full Automatic Parking អញ្ចឹងគឺយើងគ្រាន់តែដំណើរការមុខងារមួយហ្នឹងឡានវានឹងចូលចតដោយខ្លួនឯងសុទ្ធសាធ 100% មានន័យថាឡានវាចេះដាក់លេខខ្លួនឯងសេរីចង្កូតខ្លួនឯងជន់ហ្គាជន់ហ្វ្រាំងមកចប់ហើយដែលយើងត្រូវធ្វើហ្នឹងគឺគ្រាន់តែចុចដំណើរការមុខងារមួយហ្នឹងហើយយើងចង់អង្គុយ relax ក្នុងឡានក៏បានឬមួយក៏ដើរចេញពីឡានមុនក៏បានដែរហើយនៅមានមុខងារមួយទៀតដែលស្រដៀងគ្នានឹងដែរអញ្ចឹងនៅពេលដែលយើងចតឡាននៅកន្លែងដែលចៀតយើងអាចប្រើ Smart Key នេះដើម្បីបញ្ជាឲ្យឡានរបស់យើងចេញពីចំណតហ្នឹងមកអញ្ចឹងយើងគ្រាន់តែបញ្ឆេះវាហើយយើងអាចចុចបញ្ជាវាទៅមុខទៅក្រោយបានហើយមួយទៀតប្រិយមិត្តទាំងអស់គ្នាកុំបារម្ភថានៅពេលដែលយើងបញ្ជាមកឡានមួយហ្នឹងវាមានបុកប៉ះអត់មានបញ្ហាទេដោយសារតឡាមួយហ្នឹងគឺមាន Sensor Detect ហើយវាចេះជន់ហ្វ្រាំងអូតូម៉ាទិកហ្មងហើយចង់បញ្ជាក់បន្តិចទាក់ទងជាមួយនឹង Smart Key នេះដែរគឺយើងអាចបញ្ជាប្រឆេះម៉ាស៊ីនពីចម្ងាយក៏បានយើងចង់ប្រលត់ម៉ាស៊ីនក៏បានដែរជាមួយគ្នានឹងដែរទាក់ទងជាមួយនឹងយើងប្រលត់ម៉ាស៊ីនឧទាហរណ៍ថាយើងបើកចំហកញ្ចក់ឬមួយក៏ចំហដំបូលខាងលើចោលនៅពេលដែលយើងចុច Lock មួយឡានវាឆ្លាតវាចេះលើកកញ្ចក់បិទដំបូលនឹងអូតូម៉ាទិកវិញហ្មងហើយមុខងារដែលឆ្លាតមួយទៀតនេះគឺទាក់ទងជាមួយនឹងកាមេរ៉ា360ដឺក្រេកាមេរ៉ា360ដឺក្រេនៅក្នុងឡាននេះគឺវាមាន function ច្រើនអាចថាលើសពីឡានមួយចំនួនទៀតដែរតម្លៃផាក់ផាយគ្នានឹងដែរអូខេតោះពីយើងអាចមើលជាទិដ្ឋភាពជា360ដឺក្រេគឺយើងអាចមើលជា 2D ក៏បានមើលជា 3D ក៏បានជាពិសេសគឺនៅពេលដែលយើងវាយសញ្ញោគឺយើងសញ្ញោឆ្វេងឡានវាបង្ហាញកាមេរ៉ាខាងឆ្វេងយើងសញ្ញោស្ដាំឡានវាបង្ហាញកាមេរ៉ាខាងស្ដាំចំណែកឯនៅលើផ្លូវអូសរ៉ូតវិញឧទាហរណ៍ថាយើងបើកឡានចូលផ្លូវចៀតមានដើមឈើតូចៗមានស្មៅនិងគៀនផ្លូវច្រើនបើ sensor វាចាប់បានថាមានឧបសគ្គនៅចំហៀងឡានគឺវាបង្ហាញកាមេរ៉ា360ដឺក្រេហ្នឹងដោយស្វ័យប្រវត្តិតែម្ដងអញ្ចឹងវាជំនួយទៅដល់ការបើកបោះច្រើនតែចរន្តទី2យើងទទួលបានការដេគ័រខាងក្នុងបែប luxury អញ្ចឹងដូចដល់ប្រិយមិត្តទាំងអស់គ្នាឃើញអញ្ចឹងពណ៌ហ្នឹងគឺពណ៌ luxury ហ្មងដូចឡានតម្លៃ100,000ដុល្លារអញ្ចឹងនៅខាងក្នុងនេះងាកទៅណាក៏ស្រោបលើស្បែកដែរតាំងពីដៃចង្កូតកៅអីទ្វារសងខាងនៅលើតាប់ឡូអីហ្នឹងគឺស្បែកទាំងអស់ហ្មងហើយនេះពពុះស្បែក high quality អញ្ចឹង feel នៅខាងក្នុងគឺអត់ចាញ់ឡានតម្លៃដែរខ្ពស់ខ្ពស់តម្លៃក្នុង 100,000 ឡើងលើទេមួយទៀតតាក់ទងជាមួយនឹងកៅអីនេះដែរគឺជាប្រភេទកៅអី electronic ហើយខ្ញុំសូមបញ្ជាក់ចំណុចពិសេសមួយប្រិយមិត្តទាំងអស់គ្នាប្រកាសជាឃើញមានខ្លួនតូចៗនេះហ្នឹងហើយអញ្ចឹងវាគឺជាប្រភេទកៅអី ventilated seats ដែលវាមានខ្យល់ត្រជាក់អញ្ចឹងសម្រាប់យើងបើកទៅខេតក្តៅអីយើងអាចបើកឲ្យកៅអីនេះបញ្ចេញខ្យល់ត្រជាក់បានអញ្ចឹងយើងចូលមកកន្លែង AC មកយើងអាចបញ្ជាពី screen នេះបានយើងបើក ventilated seat នៅលើ screen tag នេះផ្ទាល់តែម្ដងហើយមួយទៀតសម្រាប់អ្នកដែលចូលចិត្តអារម្មណ៍បែប romantic ណាអញ្ចឹងនៅខាងក្នុងនេះគឺយើងទទួលបានភ្លើង ambient light អញ្ចឹង ambient light គឺយើងអាចកំណត់ដូរពណ៌វាបានជាមួយនឹងអេក្រង់ touch នេះដូចគ្នាអញ្ចឹងយើងចូលមកកន្លែង lighting យើងអាចដូរពណ៌វាបានហ
ឹងចំណុចទី3គឺតាក់ទងជាមួយនឹងកម្លាំងម៉ាស៊ីនសម្រាប់ឆាំងអាន CS75 Plus នេះនៅខាងក្រោមក្លូបខាងមុខហ្នឹងគឺប្រកបមកជាមួយនឹងម៉ាស៊ីន Blue Core 2.0 L 4 ស៊ីឡាំងជាមួយដល់ Turbo មកគ្រាប់អញ្ចឹងវាអាចផលិតកម្លាំងបាន 230 សេសជាមួយនឹងកម្លាំងរមួល 360 Newton Metre អូខេអញ្ចឹងសម្រាប់ម៉ាស៊ីនប៉ប៉ុណ្ណឹងជាមួយនឹង LAN SUV ខ្នាតកដាលប៉ប៉ុណ្ណឹងគឺចាត់ទុកថាម៉ាស៊ីននឹងគឺខ្លាំងហើយជាពិសេសគឺសម្រាប់ស្ថានភាពផ្លូវនៅស្រុកខ្មែរយើងដោយសារតែ CS75 Plus នេះគឺខ្ញុំបានតេសវារៀងច្រើនដងដែរ 4-5 ដងដែរអញ្ចឹងនៅពេលដែលយើងបើកនៅតាមផ្លូវជាតិសម្រាប់ការវ៉ាជ័យវាស៊ីផុយដោយសារតែម៉ាស៊ីនវាធំដែរអញ្ចឹងជាប់មកជាមួយនឹងម៉ាស៊ីន 2.0 L នេះ LAN នេះគឺវារត់ដោយប្រអប់លេខ8វាអូតូដែលយើងអាចបើកជាលេខដៃលក្ខណៈជា Manual Sport បានអញ្ចឹងសម្រាប់ការវ៉ាជ័យយើងអាចបើកបានពីររបៀបទី1បើសិនជាយើងចង់បើកធម្មតាក៏បានដែរយើងអាចដាក់លេខ Drive ធម្មតាក៏ប៉ុន្តែសម្រាប់អ្នកដែលចូលចិត្តបើក LAN ទុះយើងអាចទាញវាចូល Manual Sport អញ្ចឹងសម្រាប់ការវ៉ាជ័យយើងជន់តែមួយជើងគឺវាមកតាមជើងយើងហ្មងម៉ាស៊ីនជាមួយនឹងប្រអប់លេខហ្នឹងមួយទៀតប៉ះសិនបើប្រិមិត្តគិតថាម៉ាស៊ីន230សេះវាស្ទើរអញ្ចឹងយើងអាចដាក់ Sport Mode បានដោយសារតែ CS75 Plus នេះគឺវាមាន Driving Mode ចំនួន3បើសិនជាយើងចង់លឿនយើងអាចដាក់ Sport Mode ដើម្បីឲ្យម៉ាស៊ីនវាស្ទុះខ្លាំងហើយប្រអប់លេខហ្នឹងចូលលេខលឿនក៏ប៉ុន្តែបើសិនជាយើងគិតថាចង់សំចៃសាំងយើងអាចប្រើជាមួយនឹង Eco Mode បានសម្រាប់ការប្រើនៅក្នុងក្រុងតែបើសិនជាចង់បើកធម្មតាធម្មតាយើងអាចដាក់ Normal Mode បានចំណុចទី4ហ្នឹងគឺយើងទទួលបានគ្រឿងបរិការនៅខាងក្នុងហ្នឹងគឺសិតតែទំនើបទាំងអស់បងចំណុចធំទី1ដែលគួរឲ្យចាប់អារម្មណ៍ហ្នឹងគឺតាក់ទងជាមួយនឹងអេក្រង់ plus នេះគឺជាអេក្រង់12អ៊ីង + 12អ៊ីងអញ្ចឹងមានមួយដែលតួនាទីជា counter digital ហើយមួយទៀតដែលតួនាទីជាអេក្រង់ infotainment screen អញ្ចឹងសម្រាប់អេក្រង់នេះដែរក្រៅតែពី connect ជាមួយនឹង bluetooth គឺយើងអាចប្រើជាមួយនឹងមុខងារច្រើនទៀតយើងអាចប្រើវាភាគច្រើនគឺកំណត់ជាមួយនឹងមុខងារផ្សេងៗរបស់ឡានដូច feature ផ្សេងផ្សេងយើងចង់បិទបើកគឺយើងអាចបិទបើកនៅជាមួយនឹងកន្លែង vehicle setting នៅលើអេក្រង់ touch នេះផ្ទាល់តែម្ដងហើយសូមបើកវងខ្យល់បន្តិចនៅខាងក្នុងនេះយើងក៏ទទួលបាន wireless charger ជាមួយនឹងរន្ធសាក USB ក៏ដូចជាដូចកន្ទុយបារី 12V ដែរហើយមួយទៀតប្រិយមិត្តទាំងអស់គ្នាសម្រាប់អ្នកដែលទិញ CS75 Plus យកទៅប្រើហ្នឹងគឺអត់ចាំបាច់ទិញកាមេរ៉ា record ខាងក្រៅក៏បានដែរដោយសារតឡានមួយនេះគឺមានមុខងារនេះ Try Recorder មកស្រាប់នៅក្នុង built-in ហ្មងអញ្ចឹងហើយយើងអាច record ចង់ record តាមមួយជ្រុងក៏បានហើយមួយក៏ record ទាំង4 ផ្លង់ក៏បានដែរមុខក្រោយឆ្វេងស្ដាំហើយជាមួយគ្នានឹងដែរប្រិយមិត្តទាំងអស់គ្នាគ្រាន់តែ download memory ចូលទៅអញ្ចឹងយើងអាច record បានហើយជាមួយនឹងកម្រិត HD ចំណុចទី5គឺតាក់ទងជាមួយនឹងមុខងារសុវត្ថិភាពច្រើនដោយសារតអ្នកទិញឡានសម័យនេះភាគច្រើនគាត់ចង់បាន safety feature ច្រើនអញ្ចឹងបើសិនបើប្រិយមិត្តទាំងអស់គ្នាគិតថាគិតគូរទៅលើរឿងសុវត្ថិភាពច្រើនអាចមកឆែកមើលជាមួយនឹង CS75 Plus នេះបានអញ្ចឹងចំណុចទី1គឺតាក់ទងជាមួយនឹងប្រព័ន្ធទប់លំនឹងដោយសារត CS75 Plus នេះបំពាក់មកជាមួយនឹងប្រព័ន្ធទប់លំនឹងដែលអភិវឌ្ឍដោយក្រុមហ៊ុន Alamon Boss អញ្ចឹងគេហៅវាថាប្រព័ន្ធទប់លំនឹង ESP ចំនួនទី9អញ្ចឹងសម្រាប់ ESP ចំនួនទី9នេះក្រុមហ៊ុន Boss បញ្ជាក់ថាវាមានសមត្ថភាពនៅក្នុងការទប់លំនឹងរហូតដល់ 80% ជៀសវាងការកឡាបការរេចកូតអីជាដើមមួយទៀតវាមានសមត្ថភាពនៅក្នុងការតាមដានបំរែបំរួលរបស់ឡានយើងហ្នឹងអាពេលដែលកំពុងបើកតាមផ្លូវហ្នឹងគឺ25ដងនៅក្នុង1វិនាទីជាមួយគ្នានឹងដែរសម្រាប់ CS75 Plus នេះក៏ជួយដល់មុខងារ Hear Start Access ហើយនិង Hear Descent Control ដែរនៅពេលដែលយើងឡើងចណោតឬមួយក៏ចុះចណោតឡានមួយនេះគឺមានមុខងារទប់កុំឲ្យឡានរបស់យើងរេទៅមុខឬមួយក៏រេថយក្រោយហើយយើងបកមកផ្នែកប្រព័ន្ធ Frank វិញ CS75 Plus នេះគឺប្រើមកជាមួយនឹង Frank គៀបទាំង4គ្រាប់ទាំងកង់មុខទាំងកង់ក្រោយហើយសូមបើកវងកញ្ចក់បន្តិចដែរតាក់ទងជាមួយនឹង Frank គៀបនេះដែរវាជួយដល់ប្រព័ន្ធបែងចែកសម្ពាធ Frank Electronic ដែលយើងហៅកាត់វាថា EBD អញ
អញ្ចឹង ABD គឺវាជំនួយបន្ថែមទៅលើ ABS អញ្ចឹងវាធ្វើឲ្យការជាន់ហ្វ្រាំងនឹងគឺមានប្រសិទ្ធភាពខ្ពស់ជាងមុនជាពិសេសនៅពេលដែលយើងជាន់ហ្វ្រាំងទៅគឺ smooth អត់កញ្ឆក់ទេហើយភ្ជាប់មកជាមួយនឹងប្រព័ន្ធហ្វ្រាំងនឹងដែរចង់បញ្ជាក់បន្តិចដោយសារតែ Changan CS 75 Plus នេះគឺវាប្រើជាមួយនឹងហ្វ្រាំងដៃអេឡិចត្រូនិកអញ្ចឹងនៅពេលដែលយើងដាក់លេខទៅមុខឡានវាចេះផ្ដាច់ហ្វ្រាំងដៃដោយស្វ័យប្រវត្តិក្រៅពីនេះវាក៏មានមុខងារសុវត្ថិភាពច្រើនទៀតដែរដូចជាមុខងារជូនដំណឹងនៅពេលដែលឡានរបស់យើងចេញក្រៅកន្លងមុខងាររក្សាឡានឲ្យចំកណ្ដាលកន្លងយើងមានប្រឡាញ Sport Monitor ហើយវាក៏មានមុខងារជូនដំណឹងនៅពេលដែលមានឧបសគ្គឬមួយក៏មានគ្រោះថ្នាក់នៅខាងមុខឡានក៏ដូចជាមានមុខងារជាន់ហ្វ្រាំងអូតូម៉ាទិកហើយសូមបញ្ជាក់បន្តិចតាក់ទងជាមួយនឹងមុខងារ Emergency Braking ដោយសារតែនៅលើ Changan CS75 Plus នេះវាមាន2ដំណាក់ការដំណាក់ការទី1គឺនៅពេលដែលវាចាប់បានថាមានឧបសគ្គនៅខាងមុខគឺវាអត់ទាន់ជាន់ហ្វ្រាំងឲ្យឡានឈប់ភ្លាមទេវាគ្រាន់តែជួយអប់ហ្វ្រាំងបន្ថយល្បឿនបន្តិចហើយមួយទៀតនៅពេលដែលយើងទៅគៀកនឹងឧបសគ្គមែនទែនបានវាជន់ហ្វ្រាំងនឹងឲ្យឡាននឹងឈប់ហ្មងអញ្ចឹងអានេះអាចនិយាយបានថាជាចំណុចពិសេសមួយដែលខុសពីមុខងារ Emergency Braking នៅលើឡានផ្សេងផ្សេងទៀត Feature ដែលខ្ញុំបានរៀបរាប់មុនហ្នឹងគេហៅវាថាជាប្រភេទ Active Safety System ក៏ប៉ុន្តែបើសិនជាយើងបកមកប្រភេទ Passive Safety System វិញអញ្ចឹងនៅខាងក្នុងឡានគឺមានពងសុវត្ថិភាព6គ្រាប់មានខាងមុខខាងក្រោយក៏ដូចជាផ្នែកចំហៀងជាមួយគ្នានឹងដែរតាក់ទងជាមួយនឹងខ្សែក្បាត់គឺវាចេះរឹតបន្តឹងខ្លួនយើងដោយស្វ័យប្រវត្តិទាំងពេលដែលមានការបុកប៉ះអញ្ចឹងសរុបមកវិញ CS75 Plus នេះវាទទួលបានពិន្ទុ rating ទៅលើផ្នែកសុវត្ថិភាពហ្នឹងផ្កាយ5លើ5ពី CNCIP ចំណុចទី6គឺកាប៊ីនខាងក្នុងនេះធំទូលាយអញ្ចឹងក្រៅតែពីសុវត្ថិភាពកាប៊ីនខាងក្នុងនេះក៏វាជាមួយផ្នែកដែរដែលជួយផ្ដល់តាក់ទងជាមួយនឹងផាសុខភាពអញ្ចឹងឡានមួយនេះសម្រាប់គ្រួសារ5នាក់អីគឺមិនល្មមហ្មងជាពិសេសគ្រប់ខាងក្រោយហ្នឹងគឺនៅសល់ space ធំបើសិនជាយើងគិតពីចំណុចគឺស្មើនឹង620 លីត្រអញ្ចឹងដាក់វ៉ាលី CL បាន4យ៉ាងស្រួលហ្មងអត់មានទឹះតែងទេអញ្ចឹងតាក់ទងជាមួយនឹងឡាននេះដែរគឺវាមានប្រវែងបដោរហូតទៅដល់4.6ម៉ែត្រជាមួយនឹងទទឹងនេះគឺទលាយល្អ4.86ម៉ែត្រហើយកម្ពស់វា1.7ម៉ែត្រអញ្ចឹងសម្រាប់អ្នកខ្ពស់ខ្ពស់ដូចខ្ញុំអី1.76ម៉ែត្រចូលអង្គុយក្នុងនេះអត់មានបារម្ភថាទឹះជើងទេដោយសារតឡាននេះគឺនៅសល់ wheel base ឬមួយក៏កំលៀតពីកង់មុខកង់ក្រោយនឹងរហូតទៅដល់2.71ម៉ែត្រអញ្ចឹងសម្រាប់ការអង្គុយយើងចង់អង្គុយកោងតាក់ខ្លាចង់អីគឺមកស្រួលហ្មងអត់មានទេដៃទេជើងទេហើយកំលៀតនៅលើក្បាលនេះក៏សល់ធំដែរអត់បារម្ភថាទេក្បាលទេជាមួយគ្នានឹងដែរតាក់ទងជាមួយនឹងកៅអីជួរទី2នេះយើងចង់កាច់វាឲ្យ trade ជាងនឹងក៏បានដែរសម្រាប់យើងទៅខេតអីយើងចង់ relax អីគឺស្រួលហើយមានកន្លែងដាក់ដៃហើយក៏មានកន្លែងដាក់ដបទឹកដែរចំណុចទី7គឺតាក់ទងជាមួយនឹងជើងក្រោកអញ្ចឹង Advanced Auto ទទួលបានសំណួរច្រើនមែនទែនពីប្រិយមិត្តជាពិសេសគឺអ្នកប្រើឡានហ្នឹងហ្មងគាត់ចង់ទៅសួរថាឡាននឹងជើងក្រោកមិនដែរអញ្ចឹងសម្រាប់ CS75 Plus នេះដោយសារតែជើងក្រោករបស់វាបំពាក់មកជាមួយនឹងប្រភេទ Multi-Link Suspension អញ្ចឹងបើសិនជាយើងបើកលឿននៅលើផ្លូវកោងគឺសមត្ថភាពនៅក្នុងការទប់លំនឹងរបស់វាល្អអត់មានគ្រីងខ្លោងទេអញ្ចឹងយើងជិះនៅលើផ្លូវល្បឿនលឿនអី 80% អីផ្លូវកោងអីជិះធម្មតាហើយយើងអាចដឹងថាឡាននឹងលឿនដោយសារជើងក្រោកនឹង Respond ហើយសម្រាប់ការ Off-road វិញបើសិនបើយើងបើក Off-road ជាទូទៅគឺវាកាត់បន្ថយការលះបានច្រើនដោយសារតែជើងក្រោកវា Respond វាបត់បែនទៅហើយតួសាក់ស៊ីឡានគឺនៅហត់ស្មើតដែរអញ្ចឹងសម្រាប់ការបើកបោះគឺ Smooth ល្អចំណុចទី8គឺតាក់ទងជាមួយនឹងផាសុខភាពអញ្ចឹងនៅខាងក្នុងនេះទីមួយគឺយើងទទួលបានម៉ាស៊ីនត្រជាក់ខាងមុខនេះជាប្រភេទ Euro Zone អញ្ចឹងយើងអាចកំណត់សីតុណ្ហភាពផ្សេងគ្នាខាងឆ្វេងស្ដាំនឹងបានជាមួយគ្នានឹងដែរវាក៏មានមុខងារបន្សុទ្ធខ្យល់ពុលកម្រិត PM 2.5 ដែរអញ្ចឹងយើងអាច customize ទៅលើមុខងារបន្សុទ្ធខ្យល់មួយចំនួនជាមួយនឹងអេក្រង់នេះផ្ទាល់ដូចគ្នាហើយមួយទៀតតាក់ទងជាមួយនឹងកៅអីជួរទី2ក៏មានម៉ាស៊ីនត្រជាក់ដូចជាមួយនឹងកៅអីជួរមុខដែរហើយក៏មានរន្ធសាកអីដូចគ្នាទាំងអស់អញ្ចឹងគឺវាល្អសម្រាប់លក្ខខណ្ឌអាកាសធាតុនៅស្រុកយើងសម្រាប់បើកទីខេតអីអ្នកអង្គុយខាងក្រោយគឺគាត់ comfort ដែរ
ហើយនៅមានចំណុចលេចធ្លោមួយទៀតដែរគឺ CL75 Plus នេះវាមានដបូលខាងលើនេះដបូលកញ្ចក់ Panoramic Sunroof គឺធំមែនតើបើកទៅមកផ្ទាំងពីខាងមុខដល់ខាងក្រោយហ្មងណាអញ្ចឹងយើងមានប៊ូតុងនេះយើងអាចចុចទៅវាមួយទៀតវាបើកអូតូហ្មងហើយតាក់ទងជាមួយនឹងដបូល Panoramic Sunroof នេះដែរយើងអាចបើកវាបានពីរកម្រិតទី1បើកឲ្យមានពន្លឺចូលហើយទី2ដើរលេងតាមមាត់សមុទ្រអីយើងអាចបើកចំហឲ្យមានខ្យល់ចូលក្នុងឡានចំណុចទី9គឺយើងទទួលបានមុខងារជំនួយការបើកបរនឹងច្រើនមែនទែនអូខេអញ្ចឹងតាក់ទងជាមួយនឹងឡានសម័យឥឡូវបើសិនជាមានមុខងារតាក់ទងជាមួយនឹង driving assist turn គឺយើងអ្នកបើកនឹងគឺអត់សូវជាពិបាកប៉ុន្មានទេអញ្ចឹងមានមុខងារមួយដែលខ្ញុំគិតថាយើងប្រើច្រើនដែរនៅពេលដែលយើងទៅតាមខេតគឺតាក់ទងជាមួយនឹង full speed rank adaptive cruise control អញ្ចឹងសម្រាប់ full speed rank cruise control គឺយើងអាច set ឲ្យឡានរបស់យើងនឹងបន្ថែមបន្ថយល្បឿនតាមឡានខាងមុខហើយនៅពេលដែលឡានគេឈប់ឡានរបស់យើងនឹងក៏ឈប់ដែរអញ្ចឹងនៅពេលដែលយើង cruise control ជាមួយនឹងមុខងារ lane keeping assist គឺយើងអាចបលែងដៃសម្រាប់មក plate ដកដៃដកជើងចេញអញ្ចឹងទៅអាចពុតខ្លួនពុតអីបានអញ្ចឹងឡានរបស់យើងវាចេះកាច់ចង្កូតខ្លួនឯងនៅពេលដែលដល់ផ្លូវកោងបន្តិចបន្តិចអីហ្នឹងគឺវាសេរីចង្កូតដើម្បីធ្វើម៉េចឲ្យឡានហ្នឹងរត់ចំកដាកឡងហ្នឹងហ្មងក៏ប៉ុន្តែសម្រាប់ feature មួយហ្នឹងដែរគឺយើងអាចប្រើវាបានមក plate ទេប្រិញមកទាំងអស់គ្នាអញ្ចឹងដល់កន្លែងខ្លះវាឲ្យយើងកាន់ចង្កូតវិញហើយអញ្ចឹងយើងត្រូវកាន់ចង្កូតផ្លែទៅបន្ទាប់មកយើងអាចបលែងបានទៀតហើយអញ្ចឹងវាជួយជាមួយយើងបានមកផ្លែមួយផ្លែដែរក៏ប៉ុន្តែវាមិនមែនដូចអូតូ pilot ដែលអាចបើកទៅបានរាប់ពាន់គីឡូម៉ែត្រទេហើយយើងក៏អាចកំណត់កម្រិតសុវត្ថិភាពមួយឡាន2ឡាន3ឡាន4ឡាន2ឡានខាងមុខដែរមួយទៀតប្រិយមិត្តទាំងអស់គ្នាខ្ញុំគិតថាវាជាចំណុចពិសេសដែរជាប់មកជាមួយនឹងមុខងារ lane keeping assist ជាទូទៅគឺវាដំណើរការនៅលើផ្លូវដែលមាន lane ប៉ុន្តែសម្រាប់ផ្លូវ on lane CS75 plusវាមាន feature ពិសេសមួយទៀតបើសិនជាឡានរបស់យើងនឹងបើកតែគៀកនឹងឡានគេឡានវាចេះទាញចង្កូតគិចចេញហ្មងមិនគិចខ្លាំងវាទាញញាក់ចេញតិចដើម្បីកុំឲ្យឡានរបស់យើងនឹងទៅគៀកមួយឡានគេឬមួយក៏ទៅគៀកជាមួយនឹងឡានម៉ូតូផ្សេងអញ្ចឹងវាក៏សុវត្ថិភាពដែរមួយទៀតសម្រាប់ការប្រើនៅក្នុងក្រុងអញ្ចឹងយើងអាចដំណើរការមុខងារ auto hold បានអញ្ចឹង auto hold គឺវាល្អសម្រាប់យើងបើកនៅលើផ្លូវស្ទះយើងគ្រាន់តែចុចប៊ូតុង auto hold មកអញ្ចឹងយើងត្រូវការឈប់យើងគ្រាន់តែជន់ហ្វ្រាំងមួយទៅអញ្ចឹងនៅពេលដែលយើងជន់ហ្វ្រាំងរហូតដល់ឡាននឹងឈប់ទៅយើងអាចដកជើងបានអញ្ចឹងឡានវាអប់ហ្វ្រាំងឲ្យយើងអូតូម៉ាទិកពេលយើងត្រូវការទៅមុខវិញយើងគ្រាន់តែជន់ហ្គែធម្មតាវាផ្ដាច់ហ្វ្រាំងឲ្យយើងវិញហើយនៅពេលដែលយើងត្រូវការឈប់វិញយើងជន់ហ្វ្រាំងមួយទៀតដែរឡានវាអប់ហ្វ្រាំងឲ្យយើងអូតូទៀតហើយអញ្ចឹងស្រួលយើងអត់បាក់ចុកជើងអូខេមកទៀតប្រិយមិត្តទាំងអស់គ្នាចង់បញ្ជាក់ថាឡាននេះវាមាន feature តាក់ទងជាមួយនឹង driving assist turn ដោយសារតែវាមាន ultrasonic sensor ជុំវិញឡានហ្នឹងចំនួន12គ្រាប់ក៏ប៉ុន្តែសម្រាប់ការប្រើនៅក្នុងក្រុងបើសិនយើងគិតថាវា alert សញ្ញាអីរំខានច្រើនយើងចុចបិទវាបានអញ្ចឹងនៅជាប់ជាមួយកុងទ័រ digital មានកន្លែងចុចបិទយើងចុច P off ហ្នឹងមកវាបិទហើយចំណុចទី10គឺតាក់ទងជាមួយនឹងរូបរាងបែបស្ព័រអញ្ចឹងបើសិនជាប្រិយមិត្តទាំងអស់គ្នាគិតថាខ្លួនឯងចង់បានឡានខាងក្នុងបែប luxury ហើយខាងក្រៅបែបស្ព័រហ្នឹងគឺអាចអញ្ជើញមកមើលឡាននឹងផ្ទាល់នៅ showroom ឆាងអានខ្លួនឯងទៅក៏ប៉ុន្តែខ្ញុំសូមបង្ហាញពីចំណុចលេចធ្លោខ្លះៗអញ្ចឹងសម្រាប់ការ design នៅខាងមុខនេះគឺយើងទទួលបានចង្កៀងមុខនេះជាប្រភេទ full LED ហើយក៏ជាប្រភេទ full wide ដែរអញ្ចឹងវាអស់កាត់មកពេញពីឆ្វេងទៅស្ដាំបើយើងជិះពេលយប់គឺឃើញចង្កៀងនឹងលេចហើយសូមបញ្ជាក់ថាតាក់ទងជាមួយនឹងចង្កៀងខាងមុខនេះដែរគឺវាមានមុខងារបិទបើកអូតូហើយវាឆេះតម្លើងតម្លាក់កម្ពស់អូតូនៅពេលដែលយើងបើកឡើងចំណោតឬមួយក៏ចុះចំណោតជាពិសេសវាក៏មានមុខងារតម្លើងតម្លាក់ fast code auto ទៀតហើយបើសិនជាយើងបកមកមើលមកជុំឡាននេះវិញយើងនឹងឃើញ character line ពណ៌ក្រហមព័ទ្ធមកជុំឡានហ្នឹងហ្មងអញ្ចឹងនេះគឺជា signature design មួយរបស់ Taco CS នៅក្នុងគ្រួសារឆាងអាតហើយចំណុចមួយទៀតដែលខ្ញុំគិតថាអ្នកចូលចិត្តឡាន Sport ភាគច្រើនគាត់ចង់បានហ្នឹងគឺតាក់ទងជាមួយនឹងកង់ស៊ីម៉ាំងផ្លោះនៅខាងក្រោយមានកង់ស៊ីម៉ាំងផ្លោះ2គូអញ្ចឹងកង់ស៊ីម៉ាំងផ្លោះទាំង4ហ្នឹងវាគឺជាកង់ស៊ីម៉ាំងស៊ីនពិតៗ original ហ្មងអត់មាន
ដាក់ frame យក mode អីទេអូខេមួយទៀតសម្រាប់អ្នកចូលចិត្តលេងឡានអញ្ចឹងឆាង ANC75 Plus នេះដែរគឺមានលេង mode មកជាមួយនឹង spoiler ខាងក្រោយហ្នឹងគឺ mode វាជា carbon fiber មកស្រាប់អញ្ចឹងវាគឺជាមួយផ្នែកដែល highlight ឡានរបស់យើងដែរអញ្ចឹងចុងក្រោយតាប្រិញ្ញមើលទាំងអស់គ្នាគិតយ៉ាងណាដែរជាមួយនឹង CS75 Plus នេះអាចខមមិននៅខាងក្រោមបានថាតើ10ចំណុចហ្នឹងពេញចិត្តចំណុចមួយណាជាងគេហើយមួយទៀត10ចំណុចហ្នឹងអាចលម្អឲ្យប្រិញ្ញមិត្តពិចារណាបានអត់អាចគិតមើលខ្លួនឯងបានឬមួយក៏បកទៅមើលវីដេអូម្ដងទៀតដើម្បីឲ្យកាន់តែប្រកបចិត្តអញ្ចឹងអរគុណមែនទែនប្រិញ្ញមិត្តទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូមួយនេះកុំភ្លេចចុច Follow Page និង Subscribe Channel របស់ Auto មួយផងអរគុណជួបគ្នានៅក្នុងវីដេអូក្រោយទៀតជម្រាបលាបាយបាយ